ងកូនប្រសាបាញ់21គ្រាប់លេងឧបត្ថម្ភធំដោយហាងលក់ទូរស័ព្ទដៃ iBase មានសេវាកម្មបង់រំលោះដាក់ឯកសារភ្លាមយកទូរស័ព្ទទៅប្រើភ្លាមគ្រប់ទូរស័ព្ទត្រូវបានធ្វើតេស្តពីអ្នកជំនាញមានបទពិសោធន៍យូរឆ្នាំនិងជំនាញពិតប្រាកដ iBase គុណភាពជាជម្រើសទី1របស់យើងអ្នកភូមិរត់ចៃជើងគ្នាគណៈជនស៊ីវិលម្នាក់ទាញកំភ្លើងអាការ47បាញ់ជាង20គ្រាប់ក្រោយមានចំនួនបន្តិចបន្តួចជាមួយកូនប្រសាករណីបាញ់រះនេះកើតនៅផ្ទះជនល្មើសតែម្ដងក្នុងភូមិអូស្ងួតឃុំតាសាញស្រុកសំឡូតខេត្តបាត់ដំបងនៅវេលាម៉ោង8យប់ថ្ងៃទី6ខែធ្នូឆ្នាំ2021សមត្ថកិច្ចបានប្រាប់ថាជនសង្ស័យឈ្មោះសុកកុងអាយុ54ឆ្នាំក្រោយបាញ់អស់21គ្រាប់ក៏ស្ពាយយកកំភ្លើងរត់ប្រចោលព្រៃសមត្ថកិច្ចកំពុងចាប់យកមកទទួលទោសតាមផ្លូវច្បាប់នាងខ្ញុំហានដានីពីផ្កាយញូ